សួស្តីមួយមួយជាទីស្រឡាញ់សម្រាប់ប៉ាក់សដែលតន្ទឹងរង់ចាំឥឡូវបានចូលស្តុកហើយបងប្អូនចាអញ្ចឹងក៏ចង់បញ្ជាក់បងប្អូននៅក្បាលវីដេអូបន្តិចដែរចារៀងរាល់ដែលខ្ញុំផុសកណាតបងប្អូនតាំងតែ chat សួរថាអូនលក់មិនមួយម៉ែត្រម៉ានអធិស្ឋានបងប្អូនទាំងអស់គ្នាសូមបញ្ជាក់មួយនេះជាក្រណាត់ដែលគ្នាខ្ញុំយកមកកាត់ជាឈុតលក់ស្រាប់ស្រាប់អត់មានលក់ជាសាច់កណាត់ទេបងប្អូនណា ចឹងបញ្ជាក់ក្បាលវីដេអូតាឲ្យហើយកុំឲ្យបងប្អូនយល់ច្រឡំថាហាងនាងខ្ញុំលក់កណាត់គឺហាងនាងខ្ញុំលក់តែជាមួយនឹងឈុតស្រាប់ស្រាប់ទេអញ្ចឹងអាវសគឺយើងមានស្តុកគ្រប់គ្រាន់សម្រាប់បងបងបោះដុំក៏ដូចជាបងប្អូនទិញយកទៅស្លៀកវិញសម្រាប់សាច់ប៉ាក់គឺតុនអត់មានការស្គៀបទេបងប្អូនចាប្រភេទប៉ាក់គឺតុនតុន សម្រាប់មួយមួយណាដែលគាត់ចង់បានអីវ៉ាន់យកទៅលក់វិញមិនថានៅក្នុងស្រុកឬក៏ក្រៅស្រុកបងប្អូនធ្វើការ chat មកសម្រាប់អាវប៉ាក់ខាងនាងខ្ញុំគឺបញ្ចេញបានគីឡូធំធំដល់ចង្កេះ38ទៅ39មានធ្នេសម្រាប់បញ្ចេញបញ្ចូលចាបងប្អូនក៏អាច chat ចូលទៅក្នុង page TRN Wedding Dress Shop ឬក៏ Facebook នាងខ្ញុំផ្ទាល់ឈ្មោះតេងលីណាចាមួយទៀតបងប្អូនក៏អាចទំនាក់ទំនងតាមលេខទូរស័ព្ទ098 68 98និង78សម្រាប់មួយមួយដែលគាត់ចង់មកមើលជាមួយនឹងឈុតផ្ទាល់ផ្ទាល់មិនថាឈុតញ៉ាំការឬក៏អាវប៉ាក់សចាបងប្អូនក៏អាចអញ្ជើញមកដល់ហាងបានទីតាំងគឺនៅលើសាអូឡ িম্প ិកជាន់ទី2ដែលមានស្លាកលីណាតូប333អាគារ C2 ចាឈុតលក់ស្រាប់ស្រាប់លក់ដោយអត់កាត់កាត់ថ្លៃបងប្អូនចាធានាគុណភាពអវ៉ាន់សាច់កណាត់ស្អាតធ្វើការសេរីយកភ្លាមភ្លាមអរគុណសម្រាប់ម៉ូនមួយនៅក្នុងស្រុកក៏ដូចជាឯនាយសមុទ្រដែលគ្រប់គ្រងជាមួយហាងលីណាក៏ដូចជា Page TRN Wedding Dress អរគុណច្រើន។